វគ្គលើកមុនបងអញ្ជើញមកគេគ្រាមានន័យតែកូននេះតោះឥឡូវអត់មានគ្រាសាកមើលចាំមើលមើលឲ្យគាត់ណាស្បែកជើងគាត់អាមិនបាច់ស្បែកជើងក៏បានដែរបាច់ទេតោះដើរសិនណាសាកមើលបងប្អូនហ្នឹងអញ្ជើញមើលនេះខ្ញុំសប្បាយចិត្តខ្លាំងណាយឺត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 កុំលឿនយឺតយឺតហ្នឹងអូនអូនឯងអត់មានកាន់ណាឯងអត់ទេគ្រាន់ធ្វើលោទេអឺមកមកមកវិញមកវិញដើរមកមកតាមពិតក៏អត់កាន់ទេគាត់ក៏លោនេះនេះមើលដៃក៏អត់ទេបាទតោះលពូសំឡាញ់ហៅបងហៅពូឯនេះអាយុម៉ានហើយ ហុក កោហៅបងមិនត្រូវហើយចុះខ្ញុំ61បងឯង ខ្ញុំ 67អឺ67បងថាឲ្យ69ណាអូច្រើនហ្មងបាទបាទតោះឥឡូវចុះដែរបងម្លាញ់កាលមុនណាវគ្គលើកមុនបងអញ្ជើញមកគេគ្រាមានន័យតែកូននេះតោះឥឡូវអត់មានគ្រាសាកមើលចាំមើលមើលឲ្យគាត់ណាស្បែកជើងគាត់អាមិនបាច់ស្បែកជើងក៏បានដែរបាច់ទេតោះដើរសិនណាសាកមើលបងប្អូនហ្នឹងអញ្ជើញមើលនេះខ្ញុំសប្បាយចិត្តខ្លាំងណាយឺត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 កុំលឿនយឺតយឺតហ្នឹងអូនអូនឯងអត់មានកាន់ណាឯងអត់ទេគ្រាន់ធ្វើលោទេអឺមកមកមកវិញមកវិញដើរមកមកតាមពិតក៏អត់កាន់ទេគ្រាន់តែក៏លោនេះនេះមើលដៃក៏អត់ទេបាទសប្បាយចិត្តទៅបានប៉ុណ្ណេះហើយស្អប់បងឯងយូរណាស់អត់មកទេហឹមឥឡូវជាណា ជា បាទបាទបាទនេះបងជំរាបលាណាជូនពរឲ្យជាទៅឲ្យមើលអ្នកសាំងទានេះយើងលែងប្រើហើយហើយមកលើកទី2ល្មមកវត្តចោលហើយអស់ហើយហើយលេងស្រែកយំផងឲ្យផងណាបងប្អូនណាគាត់ណាឥឡូវអស់ហើយបាទជំរាបលាណាបងណាជំរាបលាជំរាបលាអូជំរាបលាទាំងអស់គ្នាហើយហឹមបងមើលគំរូទៅសិតតែគ្រាណាមុនណាសើគ្រាឥឡូវអស់ហើយ អើអ្នកបងខ្ញុំ6 10នាក់មិនមែនតិចទេកូនចៅមើលអ្នកបងសុំបាទសុំសួរត្រង់មួយ ចា ស្រាលជាងមុនយ៉ាងម៉េចឬក៏វាជាច្រើនយ៉ាងម៉េច ចា ក្នុងខ្លួនណា ចា OK ជួយអបាទជាឲ្យបងប្អូនណាគាត់តាំងពីក្បាលដល់ចុងជើងមិនបាច់រៀបរាប់ទេតែក្បាលដល់ចុងជើងហើយមានន័យថាយ៉ាប់យ៉ាប់ខ្លាំងបាទបងសម្លាញ់ឥឡូវខ្ញុំចុងក្រោយអឺអឺ ជំរាបលាណាបងណាជំរាបលាជូនពរឲ្យជារហូតបាទបាទ តាអ្នកទលេ អូនៅទលេណាបាទបាទអូអញ្ចឹងគេដឹងច្រើនដែរហើយមិនអត់ទេតាមអ្នកបងណាបាទជំរាបលាណាបងបាទបាទអើយខ្ញុំហត់ប៉ុណ្្នឹងហើយបងឯងងើបវឹងនេះងើបវឹងហ្មង ងើបពើ បាទ ទៀត ទៅផ្ទះអូទៅផ្ទះជាហើយនៅធ្វើអីណាបងណា លើហើយ បាទហើយចុះ មកលោកគ្រូហើយនៅនោះ អើនៅធ្វើអីនៅធ្វើអីទៅជាហើយណា ជាហើយ បាទអត់មានទៀតទេណាអត់មានដើរគេតោងទេលើកនេះទៅផ្ទះបាទតោះពាក់បីជើងណាពាក់ស្បែកជើងពាក់ឲ្យចូលសិនចាំដើរឲ្យចូលទាំងសងខាងណាបាទឲ្យចូលសិនណាអឺអឺហត់ទាំងគ្រូទាំងអីហ្នឹងទៅទាំងហក់ទាំងហើមអត់ដល់គ្នាទេណាបាទតោះបងសម្លាញ់អញ្ជើញទៅផ្ទះចោះជំរាបលាណាបងណា លា ជំរាបលាបងជំរាបលាយឺតយឺតកុំលឿនកុំលឿនបងឯងបោះវែងវែងពេកខ្លីខ្លីបានហើយបាទជោគជ័យចប់បងប្អូនអើយកូននៅតែមិនទុកចិត្តដូច្នេះឲ្យគាត់កាន់ល្អហ្នឹងហើយទៅហើយចប់បរិបូរណ៍ហាហាជា។